អ្នកទាំងអស់គ្នាអាចសង់ graph ជាប្រភេទផែនទីបែបនេះបានដោយប្រើប្រាស់ Microsoft Excel តើទស្សនាវីដេអូទាំងអស់គ្នាដើម្បីដឹងអំពីវិធីសង់ graph បែបនេះសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ web លំដាអក្សរកម្ម Digital តាមប្រព័ន្ធ online របស់ខ្ញុំទៅកម្ពុជា 4.0 នៅក្នុងវីដេអូនេះយើងនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបសង់ graph ជាប្រភេទផែនទីនៅលើ Microsoft Excel អញ្ចឹងយើងទៅទស្សនាការបង្ហាញជាក់ស្ដែងទាំងអស់គ្នានៅលើ Microsoft Excel អញ្ចឹងឧទាហរណ៍ថាយើងចង់សង់ graph ប្រទេសកម្ពុជាខេត្តមួយរបស់ប្រទេសកម្ពុជាអញ្ចឹងយើងត្រូវមាន list របស់ខេត្តហ្នឹងជាឧទាហរណ៍ខ្ញុំចូលទៅកាន់ Wikipedia វាមានទិន្នន័យជាខេត្តហើយហ្នឹងចំនួនប្រជាជនឬក៏ផ្ទៃដីចឹងទៅអញ្ចឹងយើងទៅ copy តារាងនេះមកយើង copy Ctrl C យើងចូលទៅកាន់ Microsoft Excel យើង paste តំណែងនឹងចូលមកអញ្ចឹងយើងសេរី data យើងសិនកុំឲ្យវាញ៉ៃពេកអញ្ចឹងឧទាហរណ៍ឈ្មោះខ្មែរយើងលុបចេញមកដោយសារអីMicrosoft Excel អាចនឹងមិនស្គាល់ឈ្មោះខ្មែរអញ្ចឹងវាអាចស្គាល់ខ្ញុំអត់ច្បាស់ដែរតែឈ្មោះជាភាសាអង់គ្លេសខ្ញុំមិនច្បាស់ថាវានឹងស្គាល់ហើយcapital ឈ្មោះទីក្រុងយើងក៏មិនចាំបាច់ដែរយើងលុបចោលយើងទុកតែ population ផ្ទៃដីហើយពីនេះក៏យើងមិនចាំបាច់ដែរបន្ទាប់មកដើម្បីសង់ graph បានយើងអាចបញ្ជាក់ឈ្មោះ column ឲ្យបានច្បាស់ព្រោះការសង់ graph បែបនេះ Microsoft នឹងប្រើប្រាស់ search engine របស់ខ្លួនដើម្បីទៅ search ឈ្មោះខេត្តនៅលើអ៊ីនធឺណិតអញ្ចឹងយើងអាចបញ្ជាក់នេះជា province name ដើម្បីជួយសម្រួលឲ្យវា detect ដឹងថានឹងជា list របស់ខេត្តអញ្ចឹងដើម្បីសង់ graph ជាប្រភេទផែនទីយើងត្រូវរើស column 2ក្នុងចំណោម column ទាំងអស់ដើម្បីសង់អញ្ចឹងឧទាហរណ៍ខ្ញុំចង់សង់ list របស់ខេត្តនៅក្នុងប្រទេសកម្ពុជាជាមួយនឹងប្រជាជននៅក្នុងខេត្តនោះអញ្ចឹងយើងចុច control ហើយយើង select តាម row នឹងមកពេលយើង select ហើយយើងចូលទៅកាន់ insert ហើយយើងចុចចូល option chart maps តោះមកយើងរើសយកវាមានតែមួយទេក្នុង map ហ្នឹងអូខេអញ្ចឹងវានឹងចេញរូបផែនទីមកដើម្បីបានវាស្គាល់ថាឈ្មោះនឹងផែនទីរូបរាងម៉េច Microsoft Excel វានឹងប្រើ search engine ដែលមានឈ្មោះថា Bing ទៅ search រកតំណែងលើអ៊ីនធឺណិតឧទាហរណ៍បន្ទាយមានជ័យមានរូបរាងបែបណាហើយបាត់ដំបងរូបរាងបែបណាអញ្ចឹងវាអាចសម្គាល់បានហើយជាមួយនឹង data ដែលយើងផ្ដល់ទៅឲ្យវាគឺដូចជាចំនួនប្រជាជនអញ្ចឹងនៅក្នុងករណីនេះវានឹង select ជា color rank អញ្ចឹងមានន័យថាប្រទេសណាដែលមានប្រជាជនច្រើន color នឹងដិតអញ្ចឹងខេត្តដែលមានប្រជាជនតិចជាងគេគឺមាន 42,000 ហើយខេត្តដែលមានប្រជាជនច្រើនជាងគេគឺមានរហូតដល់ទៅ 2 លានបើសិនជាមានប្រជាជនច្រើនដិតខ្លាំងបើសិនជាមានប្រជាជនតិចកាន់តែ select អញ្ចឹងទៅអញ្ចឹងយើងអាចមើលលើផែនទីនេះបានថាតើខេត្តណាដែលមានប្រជាជនច្រើនជាងគេអញ្ចឹងយើងឃើញថាភ្នំពេញជារាជធានីដែលមានប្រជាជនច្រើនជាងគេបើគិតទៅលើទិន្នន័យនៅក្នុងឆ្នាំ 2019 អញ្ចឹងខេត្តបន្តទៀតយើងអាចមើលតាមពណ៌បានក៏ប៉ុន្តែបើសិនជាមើលពណ៌នេះវាអាចលំបាកអញ្ចឹងយើងអាចបន្ថែម label លើហ្នឹងមានន័យថាឈ្មោះខេត្តឬក៏ចំនួនប្រជាជនលើហ្នឹងជាលេខអញ្ចឹងយើងចូលទៅកាន់ chart design ហើយយើងយក add chart element ហើយយក data labels ហើយយើងយក show អញ្ចឹងវានឹង show ចំនួនប្រជាជននៅលើនឹងតែម្ដងហើយទៀតយើងឃើញចំនួនប្រជាជនតែយើងអត់ស្គាល់ឈ្មោះថាជាខេត្តណាអញ្ចឹងយើងអាចចូលទៅកាន់ line មិញហ្នឹង data labels ហើយយើងយក more data label option បន្ទាប់មកវានឹងឃើញផ្ទាំងមួយនេះដែលអាចអាជ្ញាអ្នកទាំងអស់គ្នារើសថាតើទិន្នន័យណាដែលរើសបង្ហាញទៅលើផែនទីហ្នឹងអញ្ចឹងយើងមាន category name ដែលជាឈ្មោះខេត្តហ្នឹង value ហ្នឹងគឺជាចំនួនប្រជាជនហ្នឹងអញ្ចឹងយើងចង់ឲ្យវាបំបែកទៅប្រើអីគេជា default វាប្រើ comma ក្បៀសហ្នឹងឈ្មោះខេត្តក្បៀសចំនួនប្រជាជនដោយសារតែរូបយើងតូចពេកយើងមើលឃើញអញ្ចឹងបើថាយើងទាញធំជាងមកយើងនឹងឃើញឈ្មោះខេត្តវាចំនួនប្រជាជនតែបើបែបនេះអាចពិបាកមើលយើងចូលទៅកាន់កន្លែងមិញយើងរើសយក separator ជា new line មកអញ្ចឹងយើងដាក់ឈ្មោះខេត្តខាងលើហើយចំនួនប្រជាជនខាងក្រោមហើយអ្នកទាំងអស់នេះអាច customize មានន័យថាកែការបង្ហាញពីផែនទីនេះបានហើយចូលទៅកាន់ chart design ហើយយើងមាន option ជាច្រើនដូចជាការដូរពណ៌ដូរ style ក្នុងការបង្ហាញវាដូចជា graph ធម្មតាដែរអ្នកនរគ្នាអាចកែ style គេអីវាបានអូខេនៅក្នុងវីដេអូនេះមានតែប៉ុណ្្នេះទេហើយនេះជាគន្លឹះខ្លីមួយក្នុងការ
សង្ក្រាបជារូបផែនទីមិនថាតែប្រទេសណាទេឲ្យតែយើងមាន list របស់ទីតាំងនោះយើងអាចសង់បានបើសិនជាយើងមាន list របស់ខេត្តវានឹងសង់ជារូបប្រទេសហើយបែងចែកដោយខេត្តអញ្ចឹងបើយើងមាន list ជាប្រទេសវិញយើងវានឹងសង់ជារូបផែនទីពិភពលោកដោយបែងចែកជាប្រទេសវិញអូខេអរគុណអ្នកនរគ្នាក្នុងការតាមដានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយដើម្បីទទួលបានព័ត៌មានថ្មីៗអំពីបច្ចេកវិទ្យានិងការអភិវឌ្ឍសេដ្ឋកិច្ច Digital នៅកម្ពុជាសូមចុច Like និង Follow Facebook Page របស់មជ្ឈមណ្ឌលកម្ពុជា 4.0